តើសមាហរណកម្មសេដ្ឋកិច្ចមានប្រមាណកម្រិតអ្វីខ្លះចូលលើកឡើងពីភាពខុសគ្នារវាងតំបន់ពាណិជ្ជកម្មសេរីនិងសហភាពសេដ្ឋកិច្ចដោយលើកឧទាហរណ៍មកបញ្ជាក់សមាហរណកម្មសេដ្ឋកិច្ចមាន6កម្រិតរួមមាន1កិច្ចព្រមព្រៀងអនុគ្រោះពាណិជ្ជកម្ម2ពាណិជ្ជកម្មសេរី3សហភាពគយ4ទីផ្សាររួម5សហភាពសេដ្ឋកិច្ច6សហភាពនយោបាយភាពខុសគ្នារវាងពាណិជ្ជកម្មសេរីនិងសហភាពសេដ្ឋកិច្ចគឺស្ថិតនៅត្រង់ថាតំបន់ពាណិជ្ជកម្មសេរីគឺជាប្រភេទសមាហរណកម្មសេដ្ឋកិច្ចកម្រិតស្រាលដែលត្រូវបានបង្កើតឡើងដើម្បីកាត់បន្ថយឬលុបចោលពន្ធនាំចូលនិងរបាំងមិនមែនពន្ធគយសំដៅទៅលើការជំរុញពាណិជ្ជកម្មរីឯសហភាពសេដ្ឋកិច្ចវិញគឺជាប្រភេទនៃសមាហរណកម្មសេដ្ឋកិច្ចដែលជ្រាលជ្រៅមានលក្ខណៈផ្សេងទៀតបន្ថែមពីលើការកាត់បន្ថយឬការលុបចោលពន្ធនាំចូលនិងរបាំងមិនមែនពន្ធគយដូចជាការកាត់ពន្ធនាំចូលតាមរយៈអត្រាដូចគ្នាទៅលើផលិតផលនាំចូលពីប្រទេសទី3ក្នុងតំបន់ការចល័តដោយសេរីនៅកត្តាផលិតកម្មរួមមានទំនិញសេវាកម្មកម្លាំងពលកម្មមូលធននិងការធ្វើសុខដុមកម្មនៃស្តង់ដានឹងការចេញនៅវិញ្ញាបនបត្រគោលនយោបាយរូបិយវត្ថុសារពើពន្ធសង្គមនិងច្បាប់ជាឧទាហរណ៍ខ្លីបន្ទាប់ពីការបង្កើតកិច្ចព្រមព្រៀងអនុគ្រោះពាណិជ្ជកម្មនៅឆ្នាំ1977ដែលផ្ដល់ការអនុគ្រោះតាមរយៈការស្ម័គ្រចិត្តចំពោះផលិតផល71មុខនិងបានបង្កើនដល់12,647 មុខនៅឆ្នាំ1986អាស៊ានបានធ្វើសមាហរណកម្មសេដ្ឋកិច្ចកាន់តែជ្រាលជ្រៅជាងមុនដោយបង្កើតតំបន់ពាណិជ្ជកម្មសេរីឆ្នាំ1992ដែលលុបចោលពន្ធនាំចូលស្ទើរតែគ្រប់ផលិតផលទាំងអស់និងរបាំងមិនមែនពន្ធនាំចូលនិងមានគោលដៅបង្កើតសមាហរណកម្មអាស៊ាននៅឆ្នាំ2015បាទជាងសមាហរណកម្មអាស៊ានហ្នឹងគឺបានបង្កើតហើយគឺនៅថ្ងៃទី31ធ្នូឆ្នាំ2015បាទសមាហរណកម្មសេដ្ឋកិច្ចតាមបែបសហភាពអឺរ៉ុបគឺមានលក្ខណៈជ្រាលជ្រៅខ្លាំងពីព្រោះថាក្រៅពីការលុបពន្ធនាំចូលនិងរបាំងមិនមែនពន្ធនាំចូលសហភាពអឺរ៉ុបអនុវត្តនូវគោលនយោបាយដាក់អត្រាពន្ធនាំចូលដូចគ្នាចំពោះផលិតផលនាំចូលពីក្រៅតំបន់គោលនយោបាយរូបិយវត្ថុនិងសារពើពន្ធរួមដូចជាមានរូបិយប័ណ្ណរួមអឺរ៉ូអនុញ្ញាតឲ្យចល័តដោយសេរីនៅទំនិញសេវាកម្មកម្លាំងពលកម្មនិងមូលធនព្រមទាំងធ្វើសុខដុមកម្មនៅស្តង់ដារនិងនីតិវិធីបែបបទនិងការអនុវត្តផ្សេងៗបាទវីដេអូនេះសូមចាប់ត្រឹមនេះសូមអរគុណបាទ